Wilbur Wright 1867-1912 និង Oliver Wright 1871-1948 បងប្អូនបង្កើតពីរនាក់ Wilbur និង Oliver Wright ជាកូនអាចារ្យខាងសាសនា Protestant នៅទីក្រុង Dayton Ohio ប្រទេសអាមេរិកដោយទឹកចិត្តស្រឡាញ់និងមានជក់ចិត្តបច្ចេកទេសតាំងពីកុមារភាពរាយតាំងពីអ្នកបងប្អូនបានខិតខំរៀនសូត្រស្រាវជ្រាវដើម្បីអនុវត្តនៅបំណងប្រាថ្នាដ៏ធំធេងរបស់ខ្លួនគឺការផលិតចេញនូវឧបករណ៍ដើម្បីជួយឲ្យមនុស្សអាចហោះហើរទៅលំហអាកាសនៅទីបំផុតនាឆ្នាំ1903បងប្អូនរាយតាំងពីអ្នកផលិតបានយន្តហោះមួយគ្រឿងជាលើកដំបូងបង្អស់នៅលើពិភពលោកដែលបើកចេញនៅសក្តារអាកាសចរសម្រាប់មនុស្សជាតិក្មេងៗរូបលលោកអាចារ្យមីនទីនរ៉ៃមិនសប្បាយចិត្តនឹងកូនប្រុសទាំងពីរនាក់របស់លោកសោះដែលមួយថ្ងៃមួយថ្ងៃទៅលេងតែហាលថ្ងៃដូចជាបង្ហោះខ្លែងជាដើមគាត់ក៏បានចេញបញ្ជាយ៉ាងតឹងរឹងនិងឃាត់ឃាំងកូនៗរបស់ពួកគាត់ឲ្យលេងតែក្នុងសួនច្បារក្នុងផ្ទះតែប៉ុណ្ណោះក៏ប៉ុន្តែWilbur Wright និង Oliver Wright មិនអាចនៅស្ងៀមមិនកំរើកដៃជើងបានឡើយគេតាំងពីត្រូវតែនឹកឲ្យចេញនឹងល្បែងអ្វីមួយដើម្បីកំសាន្តទៅបានក្រោយពីបានពីគ្រូគ្នាអស់2ទៅ3ថ្ងៃមកពីរអ្នកបងប្អូនបានសម្រេចចិត្តដំឡើងម៉ាស៊ីនក្រឡឹងមួយ Oliver Wright ងឿងឆ្ងល់និងសួរបងថាបងបើពុកមិនឲ្យយើងចេញផុតពីផ្ទះយ៉ាងនេះតើយើងរកដៃបានមកពីណាទៅបងWilbur Wright ក៏រៀដៃទុកជាពុកឲ្យច្បាប់ទៅខាងក្រៅផ្ទះក៏យើងគ្មានលុយគ្រប់គ្រាន់ដើម្បីទិញដែកនិងវត្ថុធាតុចាំបាច់ផ្សេងៗទៀតដែរល្អបំផុតគឺយើងទាំងអស់គ្នាគួរតែធ្វើពីឈើដែលមានស្រាប់នៅក្នុងសួននេះតែម្ដងទៅពួកគេនិយាយយ៉ាងណាក៏ធ្វើយ៉ាងណឹងរាយតាំងពីអ្នកបងប្អូនលីរូណាញញួរពូថៅមកពុះជ្រៀកឈើដើម្បីធ្វើម៉ាស៊ីនក្រឡឹងតាមគំរូម៉ាស៊ីនដែលពួកគេបានឃើញកាលទៅតាមឪពុកពេលទស្សនារោងចក្រលោកអាចារ្យឃើញកូនមិនដើរលេងពីវាលពីកាលហើយថ្ងៃថ្ងៃនៅសំងំតែក្នុងសួនគាត់ក៏សប្បាយចិត្តណាស់តែពេលបានដឹងរឿងរ៉ាវគាត់ក៏ហួសចិត្តលើកដៃឡើងទៅលើមេឃហើយនិយាយថាពិតជាអាកូនរឹសមែនតែលោកកាន់តែភ័ន្តភាំងថែមទៀតពេលឃើញម៉ាស៊ីនក្រឡឹងធ្វើពីឈើរបស់កូនប្រុសលោកដំណើរការបានមិនខុសពីម៉ាស៊ីនក្រឡឹងធម្មតាឡើយបើគ្មានត្រូវតែកែច្នៃដោយខ្លួនឯងនៅឆ្នាំដែល Orville មានអាយុ14ឆ្នាំនិង Wilbur មានអាយុ18ឆ្នាំគេបានសម្រេចចាត់បើករោងពុំមួយនិងបោះពុំខ្សែកាសែតក្របឈូកដើម្បីធ្វើការទីទៀនទំលាប់អាក្រក់របស់ពួកកូនសិស្សនៅក្នុងសាលារៀនអូវីលសួរទៅបងថាតើគេត្រូវទៅរកពីណានៅអសរភូមិនិងម៉ាស៊ីនបោះពុម្ព Wilbur និយាយដោយណាត់បើគ្មានត្រូវតែច្នៃប្រឌិតដោយខ្លួនឯងរួចគេបានធ្វើដោយដៃដោយខ្លួនឯងទាំងម៉ាស៊ីនបោះពុម្ពទាំងអសរភូមិបន្ទាប់ពីបានស្រាវជ្រាវអស់រយៈពេល2ឆ្នាំគេបានបើករោងពុម្ពមួយនិងបោះពុម្ពផ្សាយកាសែតដែលមិនត្រឹមតែសម្រាប់បម្រើកុមារប៉ុណ្ណោះទេគឺថែមទាំងបោះពុម្ពផ្សាយនៅសៀវភៅតូចៗនិងទស្សនាវដ្តីសម្រាប់មនុស្សចាស់ថែមទៀតផងសូម្បីតែកង់ជាលើកដំបូងបង្អស់ដែលចំពោះអ្នកទាំងឡាយគេបាននាំចូលមកពីទ្វីបអាមេរិកក៏បងអូនរាយអនុវត្តគោលការណ៍បើគ្មានត្រូវតែធ្វើដោយខ្លួនឯងដើរផលិតបានកង់សម្រាប់ជិះផ្ទាល់ខ្លួនម្នាក់មួយទុកជិះដើរកំសាន្តនៅលំនៅឋានរបស់ខ្លួនគេបានបង្កើតរោងជាងយន្តកម្មមួយដែលមានឧបករណ៍ជាច្រើនពួកគេប្រើរោងជាងនេះសម្រាប់ផលិតនៅម៉ាស៊ីននិងគ្រឿងសម្ភារៈថ្មីៗជាច្រើនការប្រមាថចំពោះព្រះអតិទេពកាលនៅកុមារបងប្អូនរាយទាំងពីរនាក់ចូលចិត្តអានរឿងវេទមន្តណាស់ជាពិសេសគេចូលចិត្តអានដំណើររឿងជាងពូកែកាលពីជំនាន់ក្រិចគឺដេដានដែលជារួមជាមួយកូនប្រុសរបស់ខ្លួនគឺអ៊ីកាបានស្លាប់ពាក់ដោយរោមចាប់ទុកហោះហើរនៅលើអាកាសយុវជនទាំងពីររូបបានសម្រេចចិត្តធ្វើការតាមដានមើលដោយប្រើរោមកងាន់ធ្វើជាស្លាប់សម្រាប់ហើរសាឡបពេលធ្វើស្លាប់រួចហើយអ
ហើយពីសោកគេបានពាក់ស្លាប់រួចឡើងលើដើមឈើត្រដាងស្លាប់ហើយលោតចុះមកដីលទ្ធផលគឺអវិលត្រូវដួលគ្រេចជើងហើយត្រូវដេកស្ដឹងនៅលើគ្រែរាប់សប្តាហ៍លោកអាចារ្យបានដឹងរឿងក៏ហៅកូនតាំងពីអ្នកមកស្ដីបន្ទោសកូនត្រូវចាំមានតែទេវតាទេទើបមានស្លាប់អាចហោះហើរក្នុងលំអអាកាសបានដូចចាប់នោះពួកឯងចង់ធ្វើដូចទេវតា គឺជាការប្រមាថចំពោះព្រះអតិទេពហើយមនុស្សយើងជារៀងរហូតគឺមិនអាចហោះហើរបានទេណាកូនលោកអាចារ្យមនឹកស្មានថារំលងតែរាប់សិបឆ្នាំក្រោយមកទៀតប៉ុណ្ណោះកូនប្រុសរបស់លោកក៏សម្រេចធ្វើបាននូវកិច្ចការដែលហៅថាការប្រមាថចំពោះព្រះអតិទេពនោះ7ឆ្នាំនៃការធ្វើពលកម្មតឹងតែងបងប្អូនរាយពេលណាក៏នឹកដល់ការហោះហើរនៅក្នុងលំហអាកាសដែរ ការត្រូវដួលរបស់អវិលដោយទេវតាដាក់ទណ្ឌកម្មធ្វើឲ្យគេអះអាងថាគេមិនអាចហើរដោយស្លាប់បានទេតែគេត្រូវតែរិះរោចមិត្តសុបាយដើម្បីធ្វើជាឧបករណ៍ផ្សេងៗទៀតដែលអាចហោះហើរបានគេនាំគ្នារុករកស្រាវជ្រាវពីកសែតសិភៅដែលនិយាយពីការហោះហើរសង្កេតមើលចាបហើរធ្វើខ្លែងហោះហើរដើម្បីតាមដានមើលនិងស្រាវជ្រាវ ដើម្បីកុំឲ្យរំខានដល់ជំនឿខាងសាសនារបស់ឪពុកបងប្អូនរាយទាំងពីរនាក់បានលួចយកកប៉ាល់ហោះទៅកាន់ទុំពី2ហុកនៅជាប់មាត់មហាសមុទ្រអាត្លង់ទិកចម្ងាយពីដៃតុនជិត1000គីឡូម៉ែត្រដើម្បីពិសោធន៍លើឧបករណ៍ហោះហើរជាលើកដំបូងនេះបន្ទាប់ពីការសាកល្បងជាលើកដំបូងនេះគេនៅបានផលិតបន្ថែមនៅកប៉ាល់ហោះពីរទៀតរួមទាំងចាប់ផ្ដើមធ្វើការផលិតនៅយន្តហោះមានគ្រឿងអស់ វាចាំបាច់ត្រូវតែមានគ្រឿងយន្តប្រើប្រេងឥន្ធនៈដែលស្រាលនិងត្រូវមានកង្ហារថ្មីពួកគេធ្វើស្លាប់កង្ហារដោយដៃឯងចំណែកគ្រឿងយន្តគេបានស្វែងរកក្រុមហ៊ុនដែលជំនាញខាងធ្វើគ្រឿងយន្តគេដាក់ពាក្យសុំទិញតែទៅដល់ណាក៏បណ្ដាវិស្វករគ្រប់វិក្កបាលដូចគ្នាពាក្យសុំទិញទំនិញរបស់លោកមិនអាចឆ្លើយតបបានទេព្រោះកម្រិតបច្ចេកទេសមិនអាចធ្វើដល់កម្រិតនោះឡើយណាលោក ដូច្នេះពួកគេត្រូវអនុវត្តគោលការណ៍បើគ្មានត្រូវតែធ្វើដោយខ្លួនឯងបន្ទាប់ពី7ឆ្នាំនៃការធ្វើពលកម្មដ៏ហត់នឿយតានតឹងអត់ស៊ីអត់ឃ្លានអស់រយៈពេលដ៏យូរអង្វែងនេះបងប្អូនរ៉ៃក៏បានសម្រេចការផលិតយន្តហោះជាលើកដំបូងបង្អស់របស់ខ្លួននៅថ្ងៃទី17 ខែមករាឆ្នាំ1908ប្រជាជននៅភូមិតូចគីទីហុក ក៏បានធ្វើជាសាក់សីឲ្យការពិសោធន៍មួយជាប្រវត្តិសាស្ត្រនេះក្រោយពីលឺស្នូម៉ាស៊ីនដើរអស់មួយសន្ទុះធ្វើឲ្យកក្រើកអស់វាលខ្សាច់មាត់សមុទ្រគេឃើញលេចឡើងនៅលើកំពូលដំបូកខ្សាច់នៅគ្រឿងយន្តចម្លែកមួយគ្រឿងដែលហោះហើរយ៉ាងលឿនទៅក្នុងលំហអាកាសរួចបន្ទាបស្លាប់ចុះម្ដងបន្តិចម្ដងបន្តិចមកលើវាលខ្សាច់មនុស្សម្នាក៏នាំគ្នាមកមើលទើបឃើញជាក់ជារទេះធ្វើពីឈើមានស្លាបធ្វើពីក្រណាត់ នៅក្នុងបន្ទប់បើកបរមានយុវជនក្មេងពីរនាក់ទឹកមុខឡើងក្រហមដោយសប្បាយចិត្តគ្រឿងយន្តច្រើនដែលប្រើប្រេងឥន្ធនៈនៅតែឆេះបញ្ចេញស្នូផ្សែងខ្មៅខ្មួលខ្មាច់ពួកគេគឺផលិតកររ៉ៃទាំងពីរនាក់បងប្អូនដែលបានសាកល្បងហោះហើរលើកដំបូងនៅលើយន្តហោះដែលគេបានបង្កើតឡើងដំណើរហោះហើរជាប្រវត្តិសាស្ត្រនេះអស់បន្លាយពេលបានត្រឹមតែ53វិនាទីនិងហោះបានចម្ងាយ260ម៉ែត្រប៉ុណ្ណោះ បំណងប្រាថ្នានឹងការពិតពីសោដល់មហិមារបស់បងប្អូនរាយពុំបានទទួលការគ្រប់គ្រងពីនរណាសោះឡើយការសាច់នៅអាមេរិកភាគច្រើនពុំបានចប់ផ្សាយដំណឹងពីការពិសោធន៍នេះទេគេមិនយល់ហើយមិនជឿថាមនុស្សអាចនឹងផលិតបាននៅឧបករណ៍ហោះហើរបានឡើយការសាច់មួយនៅដៃតុនថែមទាំងបានសរសេរថានេះគ្រាន់តែជាល្បែងកំសាន្តរបស់យុវជនពីរនាក់នៅទីក្រុងរបស់គេ ដែលធ្លាប់រពល់រពោចតាំងពីនៅតូចទៀតផងបងប្អូនរាយបានយកឯកតកម្មរបស់ខ្លួនទៅជាមួយអ្នកកាន់អំណាចវ៉ាស៊ីនតោនដើម្បីសុំឲ្យគេជួយឧបត្ថម្ភគេក៏បានសួរបញ្ថាល្បែងកំសាន្តនេះវាមានប្រយោជន៍អីទៅអូវិលនិយាយយ៉ាងជក់ចិត្តនេះជាឧបករណ៍មួយប្រភេទអាចនឹងបញ្ចប់នៅបណ្ដាសង្គ្រាមឥតប្រយោជន៍ទាំងឡាយដែលពួកស្ដេចតែងតែបង្កឡើងដើម្បីសម្លាប់មនុស្សរាល់គ្នា ឃើញគេនៅតែងឹងឆ្ងល់អវិលក៏បានពន្យល់ថាបើសិនជាស្ដេចអង្គណាមួយបង្កសង្គ្រាមឥតហេតុផលនោះយើងគ្រាន់តែជិះលើយន្តហោះនេះ
tới tùm lẹ cọp bay trong vị miên robot đại ông nú vía prapak chi ai tuần lục lương sọc riêng bàn clean nẹt căn ông này và xin tàu nơi tai mình chưa mặt tệ robot rải lại ở chặt tục thả chỉ cả phong pratna srama srmai robot của kỳ tại mình nọ bom ổn rải công ban tự tu nơi ca chui ông vật thầm pi rót tháp bị bàn amerik nông ca anh vật ai cả tạm cam đom hệ mi robot luôn là con tai pram chnam khai mọc tiền về đại diện hoa tự ban kê pi sao đào chốt chay nơi prate barang từ ai cả tạm cam nít tự ban kê tự tu score prate chỉ trả bàn nằm khi pranang prate phật lập chuyển hoa tại bom nòng pratna bên chọc sân krim đào diện hoa robot rải cùng tự ban kê anh vật lại tôi tự bình bàn đa prate chạm khắp bọn ni yom ni ni bàn pra ai cả tạm cam robot bom ổn rải sầm rạp cùng rít sân krim chiêng môn tự tiết đảm bay sầm lấp menu đo tràn hai năng bom phái bàn đa sầm nòng chnai prodet đang lai robot menu slow